សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់នាំអារម្មណ៍បងៗមកទស្សនានៅម៉ូទែលវិឡាកូនកាត់ដែលមានកម្ពស់3ជាន់មានលបងបែបឯកជនភាពនៅក្នុងបរិយាផាមទាំងអស់គ្នាបងបងខាងមុខផ្ទះនេះគឺធំទូលាយជាក់ស្ដែងគឺបងបងអាចចតឡានបានយ៉ាងងាយស្រួលសម្រាប់ចូលមកដល់ខាងក្នុងផ្ទះយើងវិញស្វាគមន៍ទៅដល់បន្ទប់ទទួលភ្ញៀវយ៉ាងធំហើយមានជាមួយនឹងការថែមជូនបងបងនៅទូតាំងបន្ទប់ទទួលភ្ញៀវយ៉ាងស្រស់ស្អាតបែបនេះតែម្ដងសម្រាប់ខាងក្នុងផ្ទះយើងគឺធំទូលាយដូចគ្នាក្នុងនេះ យើងមានជាមួយនឹងបន្ទប់ទឹកខាងក្រោមមួយដែរដែលបងបងអាចងាយស្រួលក្នុងការប្រើប្រាស់ចូលមកដល់ចង្ក្រានបាយយើងវិញគឺបងបងយើងបរិយមានជាមួយនឹងការថែមជូនបងបងនៅទូចង្ក្រានបាយលើក្រោមដែលមានម៉ូដស្រស់ស្អាតបែបនេះដូចគ្នាសម្រាប់ចំណុចពិសេសមួយទៀតណាយើងមានជា space មួយសម្រាប់បងបងអាចដាក់ម៉ាស៊ីនបោកនៅខាងក្រោមនេះបានអញ្ចឹងកុំឲ្យខាតពេលយូរចង់នាំអារម្មណ៍បងបងទៅមើលនៅខាងលើជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងសម្រាប់ជដាយើងគឺធំទូលាយហើយបងងាយស្រួលនឹងការឡើង ចូលមកដល់ខាងលើនេះយើងជាបន្ទប់សមាជិកគ្រួសារបងដែលមានបន្ទប់ទឹកនៅក្នុងស្រាប់ដូចគ្នាហើយយើងមានប្អួយមួយសម្រាប់បងបងអាចបើកដើម្បីឲ្យខ្យល់ចេញចូលគ្រប់គ្រាន់អាចមើល view នៅខាងក្រៅបានទៀតណាអញ្ចឹងបងបងតោះទៅមើលបន្ទប់មេគ្រួសារមួយខ្ញុំទាំងអស់គ្នាចាប់បានថាទំហំធំទូលាយបែបណាបងចូលមកគឺវ៉ាវបន្ទប់យើងគឺធំទូលាយខ្លាំងហ្មងបងបងហើយសម្រាប់បន្ទប់នេះគឺ មានបន្ទប់ទឹកនៅនឹងស្រាប់ដូចគ្នាបងបងអាចដេករបៀបខែឬក៏ទូកៅអៅហើយក៏មានអារម្មណ៍ថា space នៅតែធំដែរពិសេសមួយទៀតសម្រាប់បន្ទប់មេគ្រួសារយើងក៏មានវេរ៉ង់ដានៅខាងមុខដែរដែលបងបងអាចស្លាយទ្វារចេញមកក្រៅអាចមើល view នៅខាងក្រៅបានឬក៏អាចដាក់តុអង្គុយលេងញ៉ាំកាហ្វេ relax បានទៀតណាបងបងពិសេសមែនទែនហ្មង នឹងមួយជាន់ទៀតណាបងបងអត់តន់អស់ទេនាំអារម្មណ៍បងបងទៅមើលនៅជាន់ខាងលើម្ដងពិសេសដូចគ្នាសម្រាប់ជាន់ខាងលើយើងវិញគឺមានរាងហាយ៉ាងធំទូលាយនៅខាងក្រោយនេះដែលបងបងអាចធ្វើបន្ទប់គេងបានមួយទៀតតែម្ដងថ្ងៃក្រោយបងតម្រូវការបន្ទប់អីបងអាចធ្វើបានឬក៏បងបងអាចធ្វើជាដបោដូចគ្នាដែលគាត់ធ្វើនៅខាងចំហៀងហ្នឹងក៏បានដែរហើយពិសេសមួយទៀតសម្រាប់ដបោផ្ទះនេះវិញ យើងចាក់ជាបេតុងជូនបងបងហ្មងមិនមែនដបូស័ង្កសីឬក៏រៀបក្បឿងទេហើយនៅខាងលើនេះយើងមានបន្ទប់គេងមួយទៀតណាបងដែលបន្ទប់គេងនេះគឺធំទូលាយដូចគ្នាបងបងដែលមានគ្រួសារសមាជិកច្រើនគឺត្រូវមែនតើហ្មងទាំងសមាជិកតិចឬក៏សមាជិកច្រើនគឺបន្ទប់យើងបានដល់3ហើយថ្ងៃក្រោយបងចង់បានបន្ទប់មួយទៀតក៏ធ្វើបានហើយបន្ទប់នេះក៏ទូលាយដែរណាបងមានវេរ៉ង់ដានៅខាងមុខដូចគ្នាច្នេះបើសិនជាបងបងចាប់អារម្មណ៍នៅប្រភេទផ្ទះវិឡាកូនកាត់មួយនេះបងបងអាចអញ្ជើញមកមើលទីតាំងផ្ទាល់បានដែលទីតាំងល្អមែនតើត្រឹមតែ8នាទីពី Aeon 360ម៉ែត្រមកហើយនៅទល់មុខមួយផ្សារបច្ច័យហ្មងដែលជាតំបន់អភិវឌ្ឍខ្លាំងណាស់បងបងអញ្ចឹងបើសិនជាបងបងចាប់អារម្មណ៍អាចធ្វើការសាកសួរព័ត៌មានបានបងហើយក្នុងខែនេះតក៏កំពុងតែមាន promotion ល្អមែនតើអញ្ចឹងព័ត៌មានលម្អិតតំណតំតាមលេខទូរស័ព្ទដូចខាងលើបានណាអរគុណបងបង។